តើសួស្តីពុកម៉ែបងប្អូនអរគ្នាសម្រាប់អាសង់26តម្លៃទុនពុកម៉ែបងប្អូនណាបាទឥឡូវយើងបានតម្លាក់ស្តុកអាសង់26របស់ក្រុមហ៊ុនបាទតម្លៃឥឡូវគឺធូរជាងមុនពុកម៉ែបងប្អូនអរគ្នាបាទយើង promotion ត្រឹមតែ2580ពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនស្ដាប់អត់ច្រឡំអីណា2580អាសង់026របស់ក្រុមហ៊ុនបាទយើងតម្លាក់ស្តុកបាទយើងមានថ្មីថ្មីអញ្ចឹងណាហើយចង់បង់រំលោះមួយខែយើងបង់តែ80ដុល្លារពុកម៉ែបងប្អូនអរគ្នាណាបាទចិត្តជាង80អាចយកម៉ូតូ យកទៅប្រើប្រាស់បានហើយហើយឯកសារងាយងាយបាទអ្នកធ្វើការយក3មុខតញ្ញបានភៅឧស្សាហ៍កដាស់បញ្ជាក់ប្រាក់ខែមកបានហើយបាទឥឡូវយើងទៅមើលម៉ូតូវិញខ្ញុំអស់គ្នាបាទម៉ូតូថ្មីថ្មីមិនមែនម៉ូតូមួយទឹកទេណាថ្មីថ្មីកេះកេះតែម្ដងបាទនេះពុកម៉ែបងប្អូនអស់គ្នាណាបាទសង់26តម្លាក់ស្តុកថ្មីថ្មីបាទធានាជូនគឺម៉ូតូថ្មីតែម្ដងបាទនេះកញ្ចក់ប្រអប់របស់ក្រុមហ៊ុនបាទអត់តន់ចាប់អគុយអីតន់ចាប់អីទេណាមិនមែនម៉ូតូធូរថ្លៃហើយម៉ូតូមួយទឹកទេណាពុកម៉ែបងប្អូនណាបាទម៉ូតូថ្មីថ្មី បាទធានាជូនបាទទិញលុយសុទ្ធក៏បានវាយដូក៏បានបង់រំលោះក៏បានបាទចេញពីហាងហេសុំណាបាទយើងតម្លាក់ស្តុកហើយយើងតម្លៃល្អជាងមុនណាបាទ2580បាទតាក់តងមកបាទរំលោះអត់មានប្រាក់កក់អត់អ្នកធានាបាទអត់មានទ្រព្យប្រចាំអីទេបាទកាន់តែឯកសារ copy មកអាចយកម៉ូតូសង់26យកទៅប្រើប្រាស់បានហើយបាទធានាជូនណាបាទអញ្ចឹងពុកម៉ែបងប្អូនចង់បានអាសង់26តាក់តងមកហាងអីខ្ញុំបានបាទអញ្ចឹងយើងមានស្តុកឲ្យរើសបាទអរគុណច្រើនពុកម៉ែបងប្អូនបាទ bye bye.